សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃច័ន្ទទី23ខែមីនាឆ្នាំ2017នេះរួមមានសកម្មជនដីធ្លីពីរនាក់ត្រូវបានចាប់ខ្លួនករណីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅលោកហ៊ុនសែនថាចង់ឃើញការបោះឆ្នោតខាងមុខសេរីនិងយុត្តិធម៌ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពិស្ដាយយ៉ាងហោចណាស់សកម្មជនដីធ្លីពីរនាក់ត្រូវបានអាជ្ញាធរចាប់ខ្លួននៅព្រឹកនេះខណៈពួកគេនាំគ្នាបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសុំដោះលែងអ្នកការពារសិទ្ធិមនុស្សនិងរោគយុត្តិធម៌ឲ្យលោកកែមលី អ្នករាយការណ៍ព័ត៌មានរបស់វីឌីដែលចោះតាមដានករណីនេះឲ្យដឹងថាតំណាងសហគមន៍បរិយាកាឡាពីរនាក់គឺអ្នកស្រីសសូននិងអ្នកស្រីណាក់ត្រូវបានអាជ្ញាធរខណ្ឌចាប់បញ្ជូនទៅអធិការខណ្ឌ7មករានៅព្រឹកថ្ងៃទី7មីនានេះខណៈពួកគេបង្ហោះពេញប៉ោងនិងផ្ញើសារទៅកាន់រដ្ឋាភិបាលឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សអត់6៤រូបអគ្គលេខាធិការរងកោចបមួយរូបដោះលែងតំណាងសហគមន៍បង្កក់អ្នកស្រីទេវនីនិងទម្លាក់ ចោលការចោទប្រកាន់អ្នកវិភាគនយោបាយលោកកឹមសុខព្រមទាំងរោគយុតិធម៌ជូនលោកបណ្ឌិតកែមលីជាដើមប៉ុន្តែរហូតដល់ម៉ោងជាង11ព្រឹកនេះអធិការនគរបាលខណ្ឌ7មករាមិនទាន់ដោះលែងពួកគេឲ្យមានសេរីភាពនៅឡើយលោកនាងក្រោយពីតឡាការចាប់ឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សមន្ត្រីកោចបោសកម្មជនដីធ្លីមន្ត្រីបកប្រឆាំងនិងរដ្ឋាភិបាលបានធ្វើច្បាប់មួយចំនួនដែលជំរុញចម្រាស់មកនោះ សហគមន៍ជាតិអន្តរជាតិបង្ហាញការព្រួយបារម្ភថាកម្ពុជាអាចនឹងឈានទៅដឹកនាំបែបឯកបក្សផ្ទុយនឹងស្មារតីនៃរដ្ឋធម្មនុញ្ញប៉ុន្តែនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារនយោបាយថាលោកចង់ឃើញការបោះឆ្នោតខាងមុខគឺត្រឹមត្រូវនិងយុត្តិធម៌គ្មានការគំរាមកំហែងលោកញឹមសុខនរីកាបន្ថែម ខណៈមានការរិះគន់ជាបន្តបន្ទាប់ពីយន្តការប្រជាធិបតេយ្យនៅកម្ពុជាថកំពុងតែដើរថយក្រោយយ៉ាងគំហុកនោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកចង់ឃើញការបោះឆ្នោតខាងមុខដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក្នុងពិធីសម្ពោធសាលារៀននៅខេត្តកោះកេរនៅថ្ងៃទី23ខែមីនានេះលោកហ៊ុនសែនថ្លែងថាអាជ្ញាធរត្រូវតែធានាសន្តិសុខជូនប្រជាពលរដ្ឋក្នុងពិធីបុណ្យចូលឆ្នាំខ្មែររហូតក្រោយការបោះឆ្នោតលោកហ៊ុនសែនក៏ប
ទាំងអស់ត្រូវប្រកួតប្រជែងគ្នាតាមរយៈគោលនយោបាយតែរៀងៗខ្លួនជាជាងប្រើពាក្យជាប្រមាថទៅលើគណៈបដតីនាំឲ្យប្រឈមនឹងការចាត់វិធានការពីតុលាការនោះធ្វើយ៉ាងណាឲ្យបរិយាកាសនៃដំណើរការទាំងការចូលឆ្នាំសបាយរីករាយនិងការបោះឆ្នោតប្រព្រឹត្តទៅដោយសន្តិភាពសន្តិសុខដោយសេរីនិងយុត្តិធម៌គ្មានការ កម្រាមកំហែងនៅពេលថ្មីថ្មីនេះសហគមន៍ជាតិនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់បង្ហាញពីការព្រួយបារម្ភពីភាពស្របច្បាប់នៃការបោះឆ្នោតនៅពីខាងមុខខណៈដែលបកកណ្ដាលអំណាចបានកែច្បាប់ស្តីពីគណៈបកនយោបាយនិងថាចំណាត់ការរបស់តុលាការដែលបានចាប់ឃុំខ្លួនសកម្មជនបពប្រឆាំងអ្នកការពារសិទ្ធិមនុស្សមន្ត្រីកោជបនិងសកម្មជនដីធ្លីថាជាការរឹតបន្តឹងសេរីភាពបញ្ចេញមតិការផ្ញើសារនយោបាយរបស់មេដឹកនាំគណៈ
ลูกกำศขาบานสเซธาดำไม่บานประจอยเตอร์ไปชีพรวดนังปฏิชีตลูกท้ามีนแต่การประกวดประแจงตามกุลนโยบายนังมันเตอร์ปล่าวปีอัสระเดียลไม่เบียร์ประหาคณีบังกอเพียบชีชับดอลเพียบขี้มะคางตีลูตี นโยบายปฏิบัติคลอมเมอร์กาบอชนอทไฮกาตันเนตไฟลูกซัมกุนติมีบานซาโต้เตอร์หนึ่งการเลือกล้างระบอบในนโยบายเตียงปีดีดาวิลูกท้ากาบอชนอทมุ้ยดาวิดำลาเพียบตรมตรึงหนึ่งยุติทัวลูกทาจิกาจองบ้านระบอบสะกุมชีดหนึ่งอันตรายชีดได้ประกันกูลก้าปีจิตบดายก็ปัตย์เนี่ยคลอมเมอร์กาบอชนอทรูปนู้จุ่มรุ่นยอรัฐบาลดอเลนสกามาจุนนโยบายเนี่ยกาปีสติมนู้สกามาจุนเดย์ทลีเอาเมียนสไรเพียบดาวใบใหญ่ปุ๊กี บานโจรุ่มในขนมกัดกาสังคุ้มโดยเมียนใจในขนมฉบับหนึ่งท้าดำไม่จีพอต่างมวยเทียบเป็นเจ้าท่ารอดทับปีบ้ากงปงสวายเงาปีชีประยุพิบตามการประกวดเจย์มุ้ยดาวดำลาพิบขณะการบอชนอตการแต่คัดจิตมดดอล
ແລະນີ້ກູ່ແຕ່ອັນກະຄາຄົມດັງແຫຼງກໍກະຄົມໃຫ້ວ່າສັບໂຈລົງຕົງໃຫ້ຢູ່ໄວຢາບາຄົມຄົມນີ້ອັນນີ້ຄືຈາກພວກເຊັ່ນອັນສະໄດຢູ່ຕົວຢ່າງນັ້ນກໍດ້ອຍລູກຄົນຊາຍອ້າງຖ້າປະຣັດນຶງໃນແຕ່ບໍ່ຊະນອດຄວບຄຸມກະນະປະຊາຊົນກຳປູເຈຍບານບັນຕໍດັກນໍາປະຕີໄດ້ລູກຖ້າບານຄັດຄົມປຶງປ້າຍດໍາລາງປະຄາຍມົນຕີຣີຈະການລູກຄູແລະຄູກາກໍ້ສ້າງເຫດທາລະຈະນ
ដែលកំពុងជួបប្រទះការលំបាកក្នុងការបំពេញភារកិច្ចរបស់ខ្លួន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 ក្នុងការបំពេញភារកិច្ចរបស់ខ
ថាភិបាលអាស៊ានស្ដីពីសិទ្ធិមនុស្សទេដែលជាអង្គការមានតួនាទីដោះស្រាយបញ្ហាសិទ្ធិមនុស្សនិងមិនឆ្លងមិនចាំងទស្សនៈរបស់សមាគមអាស៊ានទាំងមូលនោះទេលោកអង្គការមានតែគណៈកម្មការអន្តររដ្ឋាភិបាលអាស៊ានស្ដីពីសិទ្ធិមនុស្សទេដែលជាអង្គការមានតួនាទីដោះស្រាយបញ្ហាសិទ្ធិមនុស្សនិងមិនដើរប្រទេសសមាជិកអាស៊ានការពិសាស្ត្រាមុនក្រសួងការបរទេសកម្ពុជាក៏បានចេញផ្សាយសេចក្តីថ្លែងការណ៍ប្រតិកម្មក្នុងន័យដដែលនេះដែរការព
បានធ្វើឲ្យមានផលប៉ះពាល់ដល់ស្ថាប័នស្នូលរបស់ជាតិនិងលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម្ពុជាលោកនាងតឡាការសហរដ្ឋអាមេរិកនិងបើកសហគមន៍នាការនៅចុងខែមីនានេះពាក់ព័ន្ធសំណុំរឿងលោកមីសវណ្ណរាដែលប្តឹងលោករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសគឺលោកហ៊ុនម៉ាណែតលើសំណុំរឿងធ្វើភេរវកម្មនិងធ្វើទារុណកម្មតាមរយៈការឃុំឃ្លួនស្រេចតែអំពើចិត្តក្រៅច្បាប់និងរយៈពេលយូរនេះបើតាមភាគីដើមបណ្ដឹ
ដោយលោកមេធាវីការពារក្តីហើយលោកមេសវណ្ណរាបានលើកឡើងថានៅថ្ងៃទី30មីនាវេលាម៉ោង8:30នាទីព្រឹកតុលាការអាមេរិកនៅក្នុងក្រុងលូអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ានឹងបើកសវនកម្មជំនុំជម្រះក្តីលើអង្គហេតុនិងភស្តុតាងសំណុំរឿងលោកមេសវណ្ណរាដែលប្តឹងលោកនាយករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសលោកហ៊ុនម៉ាណែតបើលោកនាងព័ត៌មានជានៅពេលនេះចប់តែប៉ុណ្ណេះ វីអូឌីព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីភាពជំរងចម្រាស់ក្នុងការផ្ទេរអំណាចនៅក្នុងដែនដីហុងកុងបន្ទាប់ពីការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីនៅពេលម្សិលមិញមេដឹកនាំដែលទើបជាប់ឆ្នោតថ្មីលោកស្រីខារីឡាំបានជួបជាមួយមេដឹកនាំជិតផុតអាណត្តិដែលមិនសូវល្បីឈ្មោះលោកលឿងឈុនយិង នៅថ្ងៃនេះហើយបានអំពាវនាវឲ្យមានការផ្ទេរអំណាចដោយសន្តិវិធីខណៈស្ថានភាពនយោបាយកំពុងតែមានភាពតានតឹងលោកស្រីឡាំខ្លាចជាមេដឹកនាំហុងកុងតាមរយៈការបោះឆ្នោតកាលពីថ្ងៃអាទិត្យម្សិលមិញដែលគេចោទថានោះគឺជាការរៀបចំឡើងដោយរដ្ឋអំណាចទីក្រុងប៉េកាំងក្នុងការរៀបចំឲ្យឈ្នះឆ្នោតដើម្បីបន្តក្តោបក្តាប់លើដែនដីហុងកុងក្រុមអ្នកតវ៉ាប្រឆាំងជាច្រើនដែលគាំទ្រអ្នកនយោបាយប្រជាធិបតេយ្យ បានចេញមុខប្រឆាំងទៅនឹងលោកស្រីឡាំនិងគណៈកម្មាធិការចំនួន1200រូបផ្សេងទៀតសម្រាប់ការដឹកនាំដែនដីមួយនេះទោះយ៉ាងណាលោកស្រីឡាំបានថ្លែងថាលោកស្រីមានទំនុកចិត្តក្នុងការរៀបចំឲ្យមានការផ្ទេរអំណាចដោយរលូនលោកស្រីបានចាប់ដៃជាមួយមេដឹកនាំហុងកុងជិតផុតអាណត្តិលោកលឿងលោកស្រីបញ្ជាក់ថា អ្វីដែលត្រូវចាប់ផ្ដើមធ្វើនៅពេលនេះគឺការបង្រួបបង្រួមសង្គមមួយឲ្យមានការឯកភាពគ្នាជាករណីដែលត្រូវធ្វើមុនគេបន្ទាប់មកត្រូវរៀបចំរចនាសម្ព័ន្ធក្នុងការដឹកនាំរដ្ឋាភិបាលដើម្បីបំពេញភាពស្របច្បាប់និងមានការទទួលស្គាល់ពីគ្រប់ភាគីពាក់ព័ន្ធលោកស្រីឡាំគឺជាស្ត្រីទី1ដែលខ្លាចជាមេដឹកនាំនៅដែនដីហុងកុង នឹងចូលកាន់អំណាចជាផ្លូវការនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017ខាងមុខនេះព័ត៌មានអន្តរជាតិមួយទៀតតាក់ទងទៅនឹងមនុស្សពីរក្រុមដែលផ្ទុះហិង្សាកើតឡើងគឺក្រុមមួយគាំទ្រនិងក្រុមមួយទៀតប្រឆាំងលោកត្រាំ
មនុស្សពីរក្រុមបានរញច្រាននឹង បានយកមសៅមរិចបាញ់ទៅលើអ្នកតវ៉ានាំឲ្យផ្ទុះកំហឹងឡើងកើតការវាយតប់ឈានទៅដល់ការចាប់ខ្លួននិងមានមនុស្សចំនួន២នាក់បានរងរបួសអ្នកតវ៉ាប្រឆាំងលោកត្រាំបានថ្លែងថាពួកគេខឹងចំពោះការយកមសៅមរិចទៅបាញ់ដាក់លើផ្ទៃរបស់ពួកគេទើបកើតការវាយតប់គ្នានៅលើឆ្នេរខ្សាច់នោះតែម្ដងអ្នកតវ៉ាបញ្ជាក់ថាមុនហឹង្សានោះផ្ទុះឡើងពួកគេរៀបចំនឹងបញ្ឈប់ការតវ៉ាទៅហើយ ក៏កើតមានហឹង្សាផ្ទុះឡើងនៅក្នុងដើមខែមីនាកន្លងទៅនេះមានការតវ៉ាប្រឆាំងលោកត្រាំនៅប៊ឺកលីនិងកាលីហ្វ័រញ៉ាហើយកើតហេតុការណ៍វាយតប់គ្នាជាបន្តបន្ទាប់ដែលបណ្ដាលឲ្យមនុស្សជាង10នាក់បានរងរបួសព័ត៌មានអន្តរជាតិចុងក្រោយនៅសហរដ្ឋអាមេរិកដដែលនេះគឺប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំ នឹងចុះហត្ថលេខាលើការអនុវត្តឡើងវិញលើគោលនយោបាយរបស់លោកអូបាម៉ានៅថ្ងៃអង្គារស្អែកនេះពីការកំណត់ការប្រើប្រាស់ខ្ជុំថ្មផ្ទះនិងប្រេងឥន្ធនៈដើម្បីការពារបរិស្ថានប្រធានទីភ្នាក់ងារការពារបរិស្ថានលោក ស្កុតផ្លីតថ្លែងថានយោបាយរបស់លោកបារ៉ាក់អូបាម៉ាកាលពីឆ្នាំ2017គឺការប្រើប្រាស់ថាមពលស្អាតលោកថាការពីរដ្ឋការអាណត្តិមុនគឺការប្រឆាំងយ៉ាងខ្លាំងទៅនឹងការប្រើប្រាស់ហ្វូស៊ីលដោយលោកថាលោកត្រាំបានសន្យាកាត់បន្ថយថាមពលទាំងនោះហើយដាក់ចំនួនមកវិញនៅកម្លាំងពលកម្មមនុស្សដើម្បីការពារបរិស្ថាននេះបើតាមសារព័ត៌មាន ABC ទូយ៉ាងណាលោកត្រាំពេជ្រកាន់តំណែងការពីដើមឆ្នាំ2017គឺការប្រឆាំងយ៉ាងខ្លាំងដែលរដ្ឋការមុនបានរៀបចំដូចជាគោលនយោបាយថែទាំសុខភាពនិងកិច្ចព្រមព្រៀងពាណិជ្ជកម្មនៅបណ្ដាប្រទេសអាស៊ីប៉ាស៊ីហ្វិកTPP ជាដើមលោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់របស់VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីនេះនៅពេលល្ងាចម៉ោង 6:00 ម្ដងទៀតហើយនិងព័ត៌